បាទជំរាបសួរនឹងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយខ្ញុំបាទសូមអរគុណច្រើនដែលបងប្អូនគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាបាទអូខេថ្ងៃនេះជាថ្ងៃអាទិត្យអញ្ចឹងខ្ញុំចង់ចែករំលែកជាមួយនឹងបងប្អូនតាក់ទងទៅនឹងរឿងនេះបាទហេតុអ្វីការបញ្ចេញសំឡេងសំខាន់ម្ល៉េះ Why pronunciation is really important ហេតុអីបានសំខាន់ម្ល៉េះជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំក្នុងការរៀនភាសាអង់គ្លេសដំបូងឡើយខ្ញុំរៀនភាសាអង់គ្លេសនៅស្រុកស្រែហើយការនិយាយភាសាអង់គ្លេសគឺយើងរៀនតាមគ្រូដែលគាត់រៀននៅស្រុកស្រែដូចគ្នាបង្រៀនយើងមកពេលរៀនដំបូងគឺខ្ញុំមានអារម្មណ៍ថាបែងចែកអត់ដាច់រវាងពាក្យដែលមានសម្លេងស្តៀងគ្នាឧទាហរណ៍ដូចពាក្យពីរដែលខ្ញុំចង់លើកយកមកឲ្យបងប្អូនកត់សម្គាល់គឺពាក្យថា bad b a d ហើយនិងពាក្យថា bad b e d ដែលសរសេរអក្សរនោះគឺតួកដាលអាតួស្រៈហ្នឹងអាចដូចគ្នាទេមួយ a មួយ e ក៏ប៉ុន្តែនៅពេលដែលយើងរៀនពីគ្រូមកគ្រូគាត់អានមកវាយើងស្ដាប់ទៅដូចតែគ្នាធ្វើឲ្យយើងបែងចែកពាក្យទាំងពីរហ្នឹងឲ្យដាច់ពីគ្នាអត់បានអញ្ចឹងពេលដែលខ្ញុំរៀនភាសាអង់គ្លេសបានរៀងច្រើនបន្តិចខ្ញុំមករស់នៅទីក្រុងនិយាយថាមករស់នៅទីក្រុងគឺមករស់នៅក្រុងបាត់ដំបងបរិបទនៃការរៀនភាសាអង់គ្លេសរបស់ខ្ញុំក៏ព្រួលប្រែទៅតាមហ្នឹងបានន័យថាតាមពិតមុនខ្ញុំមករៀននៅទីក្រុងក៏ខ្ញុំធ្លាប់ស្ដាប់កាសែតពីសម័យមុនរៀនភាសាអង់គ្លេសគឺទិញកាសែតយកមកចាក់ស្ដាប់ជនបរទេសគេអានគឺ tape script របស់គេមានសំឡេងអានខ្ញុំធ្លាប់ចាប់អារម្មណ៍ម្ដងដែរតែខ្ញុំអត់បានអភិវឌ្ឍការបញ្ចេញសំឡេងទេគ្រាន់តែចាប់អារម្មណ៍ពេលរៀនជួបដំបូងស្ដាប់អត្ថបទគេអានយើងមើលអត្ថបទបដាគេនិយាយអានភាសាអង់គ្លេសធម្មតាជនជាតិដើមគេអានខ្ញុំចាប់អារម្មណ៍ពាក្យមួយគេអានថា experience ខ្ញុំឆ្ងល់ឯងធ្លាប់តែអាន experience មកដល់ពេលហេតុអីអាជនបរទេសដែលវាអានតាមអត្ថបទកាសែតវាអានតែ experience វាអានខុសឬក៏ខ្ញុំអ្នកអានខុសហើយខ្ញុំក៏គិតហួសនឹងតិចថាធម្មតាជនជាតិដើមគេមិនមែនអ្នកអានខុសទេគឺយើងអ្នករៀននឹងប្រកាសជាអ្នកអានខុសហើយអញ្ចឹងយើងខុសអាហ្នឹងខ្ញុំកត់សម្គាល់ដំបូងពីហ្នឹងខ្ញុំចាប់អារម្មណ៍នឹងការបញ្ចេញសំឡេងក៏ប៉ុន្តែខ្ញុំអត់ទាន់បានរៀនក្បួននេះទេទៅខ្ញុំមកក្រុងបាត់ដំបងបានជួបគ្រូភាសាអង់គ្លេសច្រើនហើយចុងក្រោយខ្ញុំទៅរៀននៅសាលា ACD ដែលកម្រិតចាប់ពី level 6កម្រិត6ឡើងទៅគឺគេមានជនបរទេសបរៀនសុទ្ធខ្ញុំទៅធ្វើតេស្តជាប់កម្រិត7ខ្ញុំក៏រៀនទៅហើយជាមួយជនបរទេសអេរិយាបថនៃការរៀនការបញ្ចេញសំឡេងហ្នឹងគឺខ្ញុំយកចិត្តទុកដាក់ពេលហ្នឹងមកហើយបានទៅរៀនអាក្បួន phonetic symbol ឬក៏យើងហៅថា English IPA ហើយថាសញ្ញាបញ្ចេញសំឡេងរបស់ភាសាអង់គ្លេសឬក៏សញ្ញាជាលក្ខណៈអន្តរជាតិរបស់ភាសាអង់គ្លេសខ្ញុំចាប់ផ្ដើមមានអេរិយាបថប្រែប្រួលទាក់ទងទៅនឹងរឿង English pronunciation ចាប់ពីពេលនោះមកបានន័យថាយើងរៀនគឺយើងទៅរៀនអាសញ្ញាបញ្ចេញសំឡេងគេហៅថា phonetic symbol សញ្ញាបញ្ចេញសំឡេងរបស់អង់គ្លេសហ្នឹងរៀនអាហ្នឹងឲ្យចេះហើយប្រើវចនានុក្រមមកសម័យបច្ចេកវិទ្យាទំនើបមានទូរស័ព្ទដៃដែលអាចដាក់សំឡេងបាមានកុំព្យូទ័រដែលអាចចុចសំឡេងស្ដាប់បានអញ្ចឹងក៏ប្រើតាមហ្នឹងហើយសង្កេតមើលសំឡេងរបស់គេផងទីមួយយើងចេះអាសញ្ញា phonetic symbol សញ្ញាអានបញ្ចេញសំឡេងហ្នឹងទីពីរយើងស្ដាប់បរទេសបញ្ជាក់បន្ថែមដើម្បីយើងអានបានកាន់តែត្រូវអញ្ចឹងដូចពាក្យពីរដែលខ្ញុំលើកឡើងពីខាងដើមគឺគ្រាន់តែពាក្យថា bad ដែលប្រែថាអាក្រក់ហើយនិង bad ដែលប្រែថាក្រែគឺសំឡេងវាអត់ដូចគ្នាទេទីមួយសំឡេងអាទីពីរសំឡេងអែក៏ប៉ុន្តែបើយើងអត់រៀនទេយើងអត់ចាប់អារម្មណ៍នឹងការបញ្ចេញសំឡេងទេប្រកាសជាអានអត់ច្បាស់ហើយពេលខ្លះដូចនៅក្នុងប្រទេសខ្មែរយើងប្រជាជនខ្មែរយើងខ្ញុំចាប់អារម្មណ៍ចំណុចធំហ្នឹងគឺតាក់ទងរឿងការបញ្ចេញសំឡេងហ្នឹងរៀនភាសាអង់គ្លេសអ្នកខ្លះធ្វើដល់ទៅគ្រូបង្រៀនភាសាអង់គ្លេស10 20ឆ្នាំហើយក៏ប៉ុន្តែនៅតែអានអង់គ្លេសអត់ត្រូវចឹងទម្លាប់គាត់រៀនពីគ្រូមកឬក៏យ៉ាងម៉េចយើងអត់ដឹងឬក៏ថាគាត់អត់កែប្រែអេរិយាបថតាមក្មេងមិនដឹងតែបើក្មេងៗគេរៀនភាសាអង់គ្លេសឥឡូវគឺភាគច្រើនការបញ្ចេញសំឡេងរបស់គេនឹងបានល្អច្រើនក៏ប៉ុន្តែខ្ញុំមិនហ៊ាននិយាយថាល្អ 100% ទេព្រោះពួកគាត់ភាគច្រើនអត់ចេះអា phonetic symbol ក្បួនបញ្ចេញសំឡេងរបស់
ភាសាអង់គ្លេសហ្នឹងទេបើសិនបើយើងចេះអាក្បួនបញ្ចេញសំឡេងភាសាអង់គ្លេសហ្នឹងប្រហែលជាយើងអាចអានភាសាអង់គ្លេសបានល្អខ្ញុំជួបអ្នករៀនភាសាអង់គ្លេសខ្លះយើងហៅថា accent គឺខ្មែរយើងហៅថាតង់អាតង់ធ្វើតាមគេណា accent សំនៀងធ្វើបានគេតាមគេដូច 100% តែស្ដាប់សំនៀងដែលគាត់និយាយមកនឹងបរទេសគឺដូចគ្នាក៏ប៉ុន្តែនៅតែមានបញ្ហាមួយ pronunciation នៅពេលដែលគាត់អានពីអត់ត្រូវបាទនៅពេលដែលគាត់អានពីអត់ត្រូវគឺយើងស្ដាប់ទៅដឹងថាគាត់accent គាត់ល្អដូចបរទេសក៏ប៉ុន្តែ pronunciation គាត់អត់ល្អអានេះបើនិយាយពីលក្ខខណ្ឌនៃការប្រឡងបងប្អូនប្រឡងពិសេសជាងគេគឺ international test អាតេស្តអន្តរជាតិណាគឺIELTS ដែលខ្ញុំក៏ធ្លាប់ប្រឡងដែរអាហ្នឹងហើយមួយទៀត TOEFL ឥឡូវគេមានDuolingo English test ឯណាមកបន្តទៀតឬក៏មានកម្មវិធី test ផ្សេងៗទៀតក៏ប៉ុន្តែតាក់ទងរឿងអាក្បួនធ្វើ test ទាំងអស់ហ្នឹងវិធីសាស្ត្ររបស់គេហ្នឹងគឺនៅក្នុង speaking គេផ្ដោតទៅលើ pronunciation ទេបើយើងអានពាក្យត្រូវគឺត្រូវបើយើងអានពាក្យខុសគឺខុស accent របស់យើងគេអត់ខ្វល់យើងអាស៊ី accent ចេញមកអាស៊ីតែបើអាស៊ីខ្លះគេធ្វើ accent បានដូចអឺរ៉ុបអាហ្នឹងអបអរសាទរគេទៅព្រោះសមត្ថភាពរបស់គេខ្លាំងហើយសម្រាប់ខ្ញុំជាលក្ខណៈផ្ទាល់ខ្លួនក្នុងការរៀនភាសាអង់គ្លេសរឿង accent មួយធ្វើតង់តាមបរទេសខ្ញុំអត់ចេះធ្វើទេក៏ប៉ុន្តែខ្ញុំរៀនមួយគឺ pronunciation ការបញ្ចេញសម្លេងខ្ញុំព្យាយាមធ្វើការបញ្ចេញសម្លេងឲ្យបានដូចបរទេសទោះបីមិនបានដូច 100% ក៏ខ្ញុំព្យាយាមធ្វើយ៉ាងណាពេលខ្ញុំនិយាយភាសាអង់គ្លេសទៅជនបរទេសគេមានអារម្មណ៍ថាងាយស្ដាប់ហើយនៅពេលដែលខ្ញុំអានពាក្យត្រូវបរទេសគេនិយាយមកវិញក៏ខ្ញុំស្ដាប់គេបានងាយដែរអញ្ចឹងអត្ថប្រយោជន៍នៃការរៀន pronunciation ការបញ្ចេញសម្លេងនេះវាសំខាន់ត្រង់ថាទី1យើងនិយាយទៅគេស្ដាប់យើងឆាប់បានទី2គេនិយាយមកវិញយើងស្ដាប់គេឆាប់បានបរទេសគេនិយាយវិញទី1យើងនិយាយទៅគេស្ដាប់យើងឆាប់បានគេស្ដាប់យើងបានច្បាស់ហើយទី2គេនិយាយវិញយើងស្ដាប់គេបានច្បាស់បើសិនបើយើងបញ្ចេញសម្លេងអត់ច្បាស់ទេយើងស្ដាប់អត់ច្បាស់ដែរសម្រាប់បរិសម្នាក់នេះគឺខ្ញុំទៅតែបានមើលវីដេអូរបស់គាត់វីដេអូហ្នឹងប្រហែលជា5-6 ឆ្នាំហើយនៅក្នុង Tedx កម្មវិធី TED Talk គឺជាកម្មវិធីប្រជុំទៅដោយវាគ្មិនល្បីពិសេសជាគេគឺពួកគាត់ upload នៅលើ YouTube របស់គាត់គឺ Tedx ហ្នឹងវាគ្មិនល្បីដែលមានបទពិសោធន៍មានជីវិតជោគជ័យច្រើនមកចែករំលែកនៅចំណេះដឹងសូម្បីខ្មែរយើងក៏មានកម្មវិធីដែរកម្មវិធី TED ហ្នឹងគឺមាននៅច្រើនប្រទេសខ្មែរយើងក៏មានបាទបរិបទនេះឈ្មោះ Marc Green គាត់ជាមនុស្សម្នាក់ដែលនិយាយភាសាដល់ទៅ6ភាសាបើន័យថាភាសាដើមរបស់គាត់ភាសាអង់គ្លេសហើយភាសាផ្សេងទៀតគាត់ចេះដល់ទៅ5ភាសាអញ្ចឹងទាំងអស់6ភាសាគាត់និយាយខ្ញុំស្ដាប់ទៅគាត់និយាយពីប្រវត្តិរបស់គាត់ធំនឹងក្តីឡើងនៅក្នុងគ្រួសាររបស់គាត់ម្ដាយជាជនជាតិអាល្លឺម៉ង់ឪពុកជាជនជាតិអាមេរិកនិយាយភាសាអង់គ្លេសអញ្ចឹងនៅពេលដែលគាត់ស្ដាប់ឪពុកម្ដាយគាត់និយាយគឺ2ភាសាម្ដាយគាត់និយាយភាសាអាល្លឺម៉ង់ឪពុកគាត់និយាយភាសាអង់គ្លេសគាត់ឆ្លើយឆ្លងគ្នាធម្មតាគាត់យល់គ្នាមួយភាសាអង់គ្លេសមួយភាសាអាល្លឺម៉ង់ក៏ប៉ុន្តែគាត់ឆ្ងល់ហើយគាត់រៀនទាំងពីរទាំងភាសាអង់គ្លេសទាំងភាសាអាល្លឺម៉ង់គាត់ចេះទាំងពីរហើយធំនឹងក្តីឡើងគាត់ទៅធ្វើការនៅប្រទេសរុស្ស៊ីគាត់មានភរិយាជាជនជាតិរុស្ស៊ីគាត់រៀនភាសារុស្ស៊ីហើយគាត់ចេះភាសាបារាំងក្នុងវីដេអូគាត់និយាយប្រាប់ប៉ុណ្ណឹងមិនដឹងភាសាអីផ្សេងទៀតគាត់អត់ចេះអត់ដឹងហើយគាត់បញ្ជាក់ថាកម្មវិធីគេបញ្ជាក់ថាគាត់ចេះភាសាបរទេសចេះភាសាទាំងអស់6ភាសាហើយគាត់និយាយបានស្ទើរតែដូចជនជាតិដើម 100% ទៀតអាហ្នឹងគឺជារឿងអស្ចារ្យរបស់គាត់បើគាត់ចេះភាសាហើយគាត់និយាយស្ទើរតែដូចជនជាតិដើមរបស់គេទៀតមិនដូច 100% ក៏តែស្ទើរតែដូចអញ្ចឹងបាន TED នេះគេអញ្ជើញគាត់មកជាវាគ្មិនក្នុងការនិយាយតាក់ទងទៅនឹងរឿងលើកទឹកចិត្តឲ្យរៀនភាសាបរទេសឆាប់ចេះបាទតែវិធីសាស្ត្ររៀនភាសាបរទេសឆាប់ចេះហើយចំណុចសំខាន់ដែលខ្ញុំកត់សម្គាល់នោះគាត់លើកឡើង3ចំណុចសំខាន់មែនទែនក៏ប៉ុន្តែចំណុចទី1ដែលគាត់ផ្ដោតនោះគឺ pronunciation ការបញ្ចេញសម្លេងតទៅខ្ញុំនឹងបង្ហាញចំណុចការបញ្ចេញសម្លេងឲ្យបងប្អូនជ្រាបទាំងអស់គ្នាខ្ញុំនិយាយតាមខ្លឹមសារដែលបានទទួលពីវីដេអូរបស់គាត់មកវីដេអូរបស់គាត់នៅ Tedx ចាំមើលពេលផុសវីដេអូនេះខ្ញុំនឹងដាក់ link នៅពីក្រោមឲ្យបងប្អូនចូលទៅមើលវីដេអូដើមរបស់គាត់បើសិនបើបងប្អូនចេះភាសាអង់គ្លេសល្មមអាចស្ដាប់បានខ្លះហើយបាទតាមពិតទៅការស្ដាប់គេនិយាយភាសាអង់គ្លេសគឺមានសារៈសំខាន់សម្រាប់យើង
ទី1យើងរៀនស្ដាប់អង់គ្លេសទី2យើងបានគំនិតមកអភិវឌ្ឍខ្លួនអញ្ចឹងខ្ញុំបានគំនិតពីលោក Mark Green មកខ្ញុំយកមកចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយខ្ញុំដាក់ចំណងជើងអញ្ចឹងហេតុអ្វីការបញ្ចេញសំឡេងសំខាន់ម្លឹងអូខេ why pronunciation is really important បាទអូខេអញ្ចឹងយើងចូលទៅមើលចំណុចដែលគាត់លើកឡើងមកបាទនេះជាចំណងជើងវីដេអូបងប្អូនវីដេអូនៅក្នុង YouTube TED របស់គាត់គឺ how to talk like a native speaker បាទ Mark Green Tedx Heidelberg បាទ Heidelberg នេះកន្លែងរបស់ TED បើ TED នៅភ្នំ TEDx នៅភ្នំពេញគេដាក់ភ្នំពេញអញ្ចឹងអានេះជាទីតាំងបាទហើយ program របស់គេ TED នេះគឺជាចំណងជើងវីដេអូដែលបងប្អូនអាចចូលទៅមើលបានហើយខាងក្រោមនេះគឺជា link បាទ link វាយ៉ាងវែងតិចប្រហែលយើងអត់ចាំអក្សរច្រើនបាទក៏ប៉ុន្តែពេលផុសវីដេអូនេះខ្ញុំនឹងដាក់ link នេះនៅពីក្រោមបាទអូខេបងប្អូនមើលចំណុចដែលគាត់លើកឡើងនៅក្នុងការរៀនភាសាអង់គ្លេសរបស់គាត់ក៏ដូចជាវិធីសាស្ត្រជំរុញដូច how to talk like a native speaker នេះរបៀបនិយាយឲ្យដូចជាជនជាតិដើមឧទាហរណ៍ដូចយើងរៀនភាសាអង់គ្លេសតើយើងនិយាយយ៉ាងម៉េចឲ្យដូចជនជាតិដើមសម្រាប់ខ្ញុំរៀនភាសាបរទេសបាន2-3ភាសាដំបូងខ្ញុំរៀនភាសាអង់គ្លេសតាមពិតមុនភាសាអង់គ្លេសខ្ញុំរៀនភាសាថៃដោយសារឪពុកខ្ញុំគាត់មានសភៅខ្ញុំក៏រៀនខ្លួនឯងហើយចេះខ្លះមកបន្ទាប់មកខ្ញុំជួបអង់គ្លេសខ្ញុំរៀនអង់គ្លេសហើយក្រោយមកទៀតខ្ញុំក៏រៀនភាសាថៃបន្ថែមដោយរៀនបកប្រែពាក្យទស្សនាវដ្តីអីជាដើមអញ្ចឹងទៅហើយក្រោយមកទៀតខ្ញុំមើលវីដេអូរឿងភាគរបស់ថៃជាភាសាថៃគេនិយាយជាភាសាថៃអានឹងជាវិធីសាស្ត្រនៃការអភិវឌ្ឍរៀនភាសារបស់ខ្ញុំហើយក្រោយមកទៀតខ្ញុំរៀនភាសាចិនក៏ប៉ុន្តែវាមិនចេះច្រើនអីទេអាចយល់បានខ្លះអត់ខ្លះអញ្ចឹងទៅបាទអូខេសម្រាប់ខ្ញុំផ្ទាល់រឿងភាសាបរទេសក្រៅពីភាសាខ្មែរភាសាបរទេសហ្នឹងគឺភាសាអង់គ្លេសខ្ញុំអាចប្រើបានភាសាថៃខ្ញុំអាចស្ដាប់គេយល់អាចនិយាយឆ្លើយឆ្លងគេបានខ្លះភាសាឡាវខ្ញុំអាចស្ដាប់គេបានខ្លះឬក៏ថាអាចនិយាយបានខ្លះបើសិនបើចាំបាច់និយាយហើយភាសាចិនអាចស្ដាប់គេបានខ្លះតែនិយាយមិនដែលសាកល្បងទេហើយហ្នឹងជាលក្ខណៈផ្ទាល់ខ្លួនបងប្អូនអូខេអញ្ចឹងវិលមកប្រធានបទយើងវិញអ្វីដែលគាត់សង្កត់ធ្ងន់គឺ3ចំណុចនេះបងប្អូនដើម្បីរៀនភាសាមួយហើយនិយាយឲ្យដូចជនជាតិដើមគឺ3ចំណុចដំបូងនេះ1 2 3គឺជាចំណុចដែលសំខាន់បំផុតដែលគាត់ឲ្យយើងផ្ដោតការចាប់អារម្មណ៍ទី1គឺ pronunciation បានន័យថារៀនពាក្យមួយត្រូវរៀនអានវាឲ្យច្បាស់គេអានយ៉ាងម៉េចពិសេសជាងគេគឺស្ដាប់ជនជាតិដើមគេនឹងហើយគេអានមិនរៀនអានតាមគេហើយយើងស្ដាប់គេឲ្យបានថាគេនិយាយពីអីបាទទី2 colloquial speech colloquial speech នេះគឺតាក់ទងទៅនឹងរឿងការនិយមនិយាយរបស់ជនជាតិគេណាគេយ៉ាសាប់នេះបូកជាមួយនាមបូកជាមួយគុណនាមអីយ៉ាងម៉េចឬក៏ថាលំនាំនៃការនិយាយរបស់គេអាចថាជាភាសាបរិបទភាសាគាត់លើកឡើងដូចជានៅប្រទេសអាមេរិកគេនិយាយពីអីនៅប្រទេសអង់គ្លេសគេនិយាយពីអីភាសាអង់គ្លេសតិចបើតើមានប្រភពពីអង់គ្លេសមកក៏ប៉ុន្តែជួនកាលនៅអាមេរិកគេប្រើពាក្យផ្សេងនៅអង់គ្លេសគេប្រើពាក្យផ្សេងបងប្អូនអាហ្នឹងប្រភពតែមួយមែនក៏ប៉ុន្តែពាក្យវាប្រើផ្សេងគ្នាអាហ្នឹងគឺតាក់ទងរឿង colloquial speech ហ្នឹងគឺបរិបទនៃការប្រើហើយលំនាំគេយ៉ាសាប់បូកនាមបូកគុណនាមអីហ្នឹងអាហ្នឹងគឺជាចំណុចសំខាន់ដែលត្រូវនិយាយបងប្អូនចង់សិក្សាបន្ថែមរកពាក្យ colloquial នេះ search មើលពាក្យ colloquial ហ្នឹងទៅប្រកាសជាឃើញហើយបាទហើយចំណុចបន្ទាប់គឺ cultural traits តាក់ទងរឿងបរិបទវប្បធម៌បាទបរិបទវប្បធម៌គឺយើងសិក្សាថាពាក្យណាគេប្រើបានពាក្យណាគេប្រើមិនបាននៅក្នុងសង្គមណានិយាយពីរឿងបរិបទវប្បធម៌ភាសាអង់គ្លេសវាមានប្រភពដើមគឺចក្រភពអង់គ្លេសហើយបន្ទាប់មកវាមានសហរដ្ឋអាមេរិកហើយបន្ទាប់ពីនឹងទៀតវាមានប្រទេសអូស្ត្រាលី3ប្រទេសហ្នឹងធំជាប្រទេសដែលប្រើភាសាអង់គ្លេសហើយភាសាអង់គ្លេសនៅលើពិភពលោកនេះសំខាន់ជាងគេគឺ British English អង់គ្លេសរបស់ចក្រភពអង់គ្លេសហើយនិង American English ភាសាអង់គ្លេសរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែ Australian English is also important ភាសាអង់គ្លេសរបស់អូស្ត្រាលីក៏សំខាន់ដែរអញ្ចឹងបងប្អូនរៀនភាសាអង់គ្លេសកុំភ្លេចចាប់អារម្មណ៍នឹងភាសាអង់គ្លេសរបស់អូស្ត្រាលីផងក៏ប៉ុន្តែខ្ញុំសូមជម្រាបថាសម្រាប់ការធ្វើតេស្តលក្ខណៈអន្តរជាតិណា IELTS ក្តី TOEFL ក្តីគេយកស្តង់ដារ2គឺ British English and American English គឺយកស្តង់ដារអង់គ្លេសរបស់ចក្រភពអង់គ្លេសនិងស្តង់ដារអង់គ្លេសរបស់អាមេរិកបាទអ
chẳng à cultural trade bà để bọt vào bật thua nó có dương từ từ sắc xa đây vì sao cái chuyên can đâu Canada cái pra không bà để bọt sen nơi Philippines cái pra không bà để bọt sen cho nên có dương từ sắc xa vì sao cái nó không điประเทศอินเดียหรือก็ประเทศจุ่มวินเดียได้รองอธิปไตยอาณานิคมอังกฤษให้ปราบภาษาอังกฤษนั้นก็ยืนตราแต่ศึกษาได้ประสานไปยืนอักษรศาสตร์สดับเกียรติบานខ្ញុំធ្លាប់និយាយជាមួយជនជាតិឥណ្ឌាជាមួយជនជាតិស្រីលង្កាជួនកាលស្ដាប់ពួកគាត់បានដោយសារយើងអត់យល់ពីបរិបទវប្បធម៌របស់ពួកគាត់តើសំនៀងរបៀបនៃការបញ្ចេញសំឡេងរបស់គាត់នឹងយ៉ាងម៉េចអាហ្នឹងគឺយើងត្រូវចាប់អារម្មណ៍ផងដែរអូខេអញ្ចឹង3ចំណុចសំខាន់ជាងគេគឺ pronunciation ហើយ colloquial speech គឺតាក់ទងរឿងពាក្យរឿងឃ្លាហើយ cultural trait គឺបរិបទវប្បធម៌ហើយគាត់និយាយថាចំណុចទាំង3នេះបើសិនបើយើងចង់ធ្វើវាមានប្រសិទ្ធភាពគឺ immersion បើន័យថាយើងពង្រីកខ្លួនយើងក្នុងបរិស្ថានភាសាអង់គ្លេសបាទបើសិនបើយើងពង្រីកខ្លួនយើងក្នុងបរិស្ថានភាសាអង់គ្លេសបានការរៀនភាសារបស់យើងនឹងកាន់តែរីកចម្រើនកាន់តែជោគជ័យហើយមួយទៀតនេះ expressing yourself like a native កុំភ្លេចសម្ដែងខ្លួនយើងបង្ហាញខ្លួនយើងឲ្យចេញឲ្យដូចជាជនជាតិបរទេសនឹងផងដែរពិសេសជាងគេគឺតាក់ទងរឿងសំនៀងរបស់គេហ្នឹងអានេះតាមមើលទៅគឺតាក់ទងនឹង accent ដល់ច្រើនបើសិនបើយើងជំរុញខ្លួនយើងឲ្យអនុវត្ត accent បានគឺកាន់តែល្អប្រសើរក៏ប៉ុន្តែដូចខ្ញុំលើកខាងដើមអញ្ចឹងសំខាន់ជាងគេគឺ pronunciation បាទធ្វើម៉េចបញ្ចេញសំឡេងឲ្យបានល្អច្បាស់ទី2រៀនពាក្យ clear ថាតើជនបរទេសគេជួយចិត្តប្រើពាក្យអី clear អីឧទាហរណ៍ដូចជាខ្ញុំលើកមួយចំណុចចុះអារឿង colloquial speech ហ្នឹងនៅអង់គ្លេសហើយយើងប្រើផ្សេងគេប្រើឧទាហរណ៍និយាយថា thank you ការចម្លើយតបរបស់គេវិញគេនិយាយ never mind it does no matter អញ្ចឹង never mind ភាសាយើងឮ never mind ក៏ប៉ុន្តែនៅក្នុងបរិបទដដែលហ្នឹងពេលដែលយើងទៅអាមេរិកនៅពេលយើងនិយាយថា thank you គេនិយាយវិញ you are welcome អាហ្នឹងជា colloquial speech របស់អាមេរិកបាទហើយបរិបទវប្បធម៌ក៏យើងសិក្សាតាមហ្នឹងហើយទី4ទី5នេះគឺជាចំណុចបន្ថែមបាទហើយបងប្អូនអាចទៅស្ដាប់គាត់បន្ថែមបាននៅក្នុងវីដេអូរបស់គាត់ដើម្បីឲ្យកាន់តែច្បាស់បាទន័យថាខ្ញុំណែនាំប៉ុណ្ណឹងបងប្អូនមើលខ្ញុំហើយទៅស្ដាប់គាត់បន្ថែមនៅក្នុងវីដេអូដើមជាភាសាអង់គ្លេសខ្ញុំជឿថាបងប្អូនអាចយល់ទោះបីបងប្អូនចេះភាសាអង់គ្លេសតែទួយក៏បងប្អូនអាចយល់ទោះមិនបាន100%ក៏ខ្ញុំជឿថាបងប្អូនយល់បានពី50ទៅ70%ដែរអូខេកុំភ្លេចចូលតាម link នៅក្រោមវីដេអូនេះទៅទស្សនាវីដេអូដើមរបស់លោក Marc ផងបាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងមកចែករំលែកជាមួយបងប្អូនទាំងអស់គ្នាបាទសូមខន្តីអធិស្ឋានរកមកឆ្កងបើសិនបើមានការទៅបាយទៅលើលុះខ្វះខាតយ៉ាងណាបាទហើយសូមគោរពលាទាំងអស់គ្នាបាទ